Hello everyone, this is Mr. Sun and welcome back to my video. And in this video I am going to share with you about the use of the word against. Okay, against. So according to the question from Mr. Hong that he asking me about this word. Okay, how do we use this word? Okay, so you're gonna see in this video. Okay, trongនៅក្នុងវីដេអូហ្នឹងយើងនឹងធ្វើការនិយាយទៅនឹងការប្រើប្រាស់ពាក្យមួយគឺagainst. Okay, against អញ្ចឹងតែយើងប្រើ against នៅក្នុងចំណុចណាខ្លះអូខេយើងអានថា against ពាក្យហ្នឹងហើយនៅពេលខ្លះក៏មានការអាន against ផងដែរប៉ុន្តែអត់សូវជាពេញនិយមទេភាគច្រើនគឺគេអានថា against ពាក្យ against វាគឺជា preposition អូខេ preposition វាគឺជាធ្នៈអូខេប្រើសម្ដីភ្ជាប់ពាក្យនឹងពាក្យឬក៏ clear នឹងឯងអូខេអញ្ចឹង against វាជា preposition ហើយវាមានការប្រើប្រាស់ផ្សេងគ្នាដែរចំពោះពាក្យ against ដែលការប្រើប្រាស់ហ្នឹងយើងនឹងមើលនៅក្នុងវីដេអូហ្នឹងហើយយើងនឹងធ្វើការពិនិត្យទៅលើការប្រើប្រាស់ទី1អូខេគឺសំដៅទៅលើ reactions អូខេ against reactions មានការឆ្លើយតបទៅលើអ្វីមួយអូខេ against បើសិនជាយើងនិយាយជាភាសាខ្មែរឲ្យស្រួលស្ដាប់គឺប្រឆាំងតបទៅនឹងអ្វីមួយគេនៅពេលយើងមិនយល់ស្របឬក៏ប្រឆាំងទៅលើអ្វីមួយហ្នឹងគេថា against អូខេវាមានពីរចំណុចដែរនៅឡើយហ្នឹងគឺវាអាចប្រើជាមួយនឹង verbs ឬក៏វាអាចជាប្រើជាមួយនឹង nouns វាអាចជាប្រើមួយកិរិយាសព្ទឬក៏ជាមួយនាមអូខេអញ្ចឹងចំណុចទី1នេះគឺ against with verbs ស្មានវាប្រើជាមួយនឹង verb យើងមើលឧទាហរណ៍ឡើងនេះគឺយើងមាន3ឧទាហរណ៍ដែរអូខេថា millions of people campaigns against the war អញ្ចឹងវានិយាយថា campaigns again អូខេ campaigns again campaign វាជា verb វាជាកិរិយាសព្ទឡើងហ្នឹងអញ្ចឹង campaigns against the war មានធ្វើការឃោសនាប្រឆាំងទៅនឹងសង្គ្រាមហ្នឹងឯង Okay, millions of people campaigns against the war មានមនុស្សរាប់លាននាក់ធ្វើការឃោសនាប្រឆាំងទៅនឹងសង្គ្រាមអូខេអញ្ចឹងកិរិយាសព្ទហើយបន្តមក against មួយទៀតគឺ it's not easy to go against your parents advice មានថាវាអត់ងាយស្រួលទេនៅក្នុងការប្រឆាំងជាមួយនឹងដំបូន្មានរបស់ពុកម្ដាយរបស់អ្នកហ្នឹងឯងអូខេអញ្ចឹងយើងប្រើ go against អូខេ go against មានប្រឆាំងមិនយល់ស្របមិនធ្វើតាមឯហ្នឹងឯង go against អូខេអញ្ចឹង go វាជាកិរិយាសព្ទហើយយើងប្រើ against មកអូខេយើងមានឧទាហរណ៍មួយទៀតដែរគឺ that referee has something against our team អូខេ that referee មានអាជ្ញាកណ្ដាលអូខេ has something against our team អូខេអញ្ចឹង has គឺជាកិរិយាសព្ទហើយ something យើងដាក់ something មកហើយ against មានអាជ្ញាកណ្ដាលហ្នឹងមានអីមួយប្រឆាំងទៅនឹងក្រុមរបស់យើងហើយ he doesn't like our team គាត់អត់ចូលចិត្តក្រុមយើងឯងអូខេវាសំដៅទៅលើកីឡានៅក្នុងការលេងកីឡាអញ្ចឹងមានអាជ្ញាកណ្ដាលអញ្ចឹងទៅ referee okay that referee has something against our team okay he doesn't like our team អូខេអញ្ចឹង against use with verbs នៅឡើយហ្នឹងមានប្រឆាំងមិនយល់ស្របចំពោះអ្វីមួយហ្នឹងឯងអូខេអញ្ចឹងគឺយើងមានន័យបែបហ្នឹងអូខេអញ្ចឹងឡើយនេះគឺជាកិរិយាសព្ទមួយចំនួនដែលយើងប្រើជាមួយនឹង against វាប្រើពីមុខពី against ដូចជា act យើងអាចនិយាយថា act against advise against argue against អូខេ and so on okay we have we campaign decide demonstrate discriminate មានការរើសអើងអូខេរើសអើងគេសាប់ឡើងហ្នឹងអូខេ discriminate fight go guard have something protest អូខេ protest មានតវ៉ា protest against អូខេ protest against something ចឹងមកមានតវ៉ាប្រឆាំងទៅលើអីមួយអញ្ចឹងទៅអូខេ react ឆ្លើយតប rebel okay rebel speak out struggle testify and vote okay so these are the verbs that we can use okay អញ្ចឹងយើងអាចប្រើកិរិយាសព្ទទាំងអស់ហ្នឹងជាមួយនឹងធ្នៈ against បាទអូខេហើយយើងអត់មើល detail ទេយើងអត់មើលលម្អិតទេចំពោះកិរិយាសព្ទហ្នឹងយើងនឹងពិនិត្យទៅមើលការប្រើប្រាស់ជាមួយនឹង nouns អូខេអញ្ចឹងយើងអាចប្រើជាមួយ noun បាន against ដែលវាមានន័យស្តីដូចគ្នាដែរគឺប្រឆាំងទៅនឹងអ្វីមួយអូខេថា discrimination against people on the basis of race age or gender is illegal
អូខេអញ្ចឹង discrimination វាជា noun ហើយបន្ទាប់មកយើងប្រើ against មកអូខេ discrimination against people គេមានការរើសអើងប្រឆាំងទៅនឹងមនុស្សអូខេអញ្ចឹង discrimination against people on basis of race មានការរើសអើងចំពោះមនុស្សដោយផ្អែកទៅលើពូជសាសន៍អាយុឬក៏ភេទវាគឺជារឿងខុសច្បាប់វា illegal អូខេអញ្ចឹងគឺយើងប្រើជាមួយនឹង noun discrimination អូខេ discrimination against បែបហ្នឹងឯង example មួយទៀតគឺយើងនិយាយថា everyone can be part of the fight against litter អូខេ fights against litter មានអូខេ litter មានបោះចោលសម្រាមអូខេការប្រយុទ្ធប្រឆាំងជាមួយនឹងការចោលសម្រាមមានសណ្ដាប់ធ្នាប់ហ្នឹងឯងអូខេ litter អូខេអញ្ចឹង against use with fight is noun in here អូខេមួយទៀតគឺ the best protection against illness is a good diet and lots of exercise okay the best protection against illness is a good diet and lot of exercise អូខេមានន័យថាការពារប្រឆាំងទៅនឹងជំងឺគឺការញ៉ាំអាហារដែលល្អនិងធ្វើលំហាត់ប្រាណឲ្យបានច្រើនហ្នឹងឯង lots of exercise អូខេអញ្ចឹងកន្លែងហ្នឹងគឺ protection វាជា noun ហើយយើងប្រើជាមួយនឹង against អូខេ protection against អញ្ចឹងមកអូខេអញ្ចឹងគឺយើងប្រើបែបហ្នឹងឯងយើងប្រើជាមួយនឹង noun discrimination against fights against and protection against ហើយយើងមាន noun មួយចំនួនដែរកន្លែងនេះគឺមាន accusation action aggression appeal argument battle campaigns campaign វាអាចជានាមក៏បានជាកិរិយាសព្ទក៏បានដែរអូខេ campaign case charge complain okay and so on as you can see on the screen so this noun we use with against as well មួយទៀតគឺយើងប្រើ against ជាមួយនឹង physical contact អូខេ physical contact ហ្នឹងមានការប៉ះពាល់អូខេរាងកាយអូខេអញ្ចឹងនៅពេលដែលយើងប្រើ against តើដឹងទៅនឹងការប៉ះពាល់រាងកាយគឺវាមានន័យផ្សេងវិញអូខេអញ្ចឹងយើងមើលការប្រើប្រាស់វាហ្នឹងគេនិយាយថា we often use against to talk about physical contacts between two or more things យើងតែងតែប្រើ against ដើម្បីនិយាយអំពីការប៉ះពាល់រាងកាយអូខេជាមួយនឹងវត្ថុពីរឬក៏ច្រើនជាងពីរហ្នឹងឯង two or more things យើងមើលឧទាហរណ៍អញ្ចឹងគឺ she was leaning against the wall reading a book okay she was leaning against the wall reading a book មាននាងឈរផ្អែកទៅនឹងជញ្ជាំងហើយអានសៀវភៅអូខេចឹង leaning against the wall ហ្នឹងមានផ្អែកទល់នឹងជញ្ជាំងអូខេចឹងឯងឧទាហរណ៍មួយទៀតគឺ the bed was against the wardrobe អូខេ the bed was against the wardrobe ក្រែហ្នឹងគឺវានៅទល់ជាមួយនឹងទូដាក់កៅអៅអូខេ wardrobe មានទូដាក់កៅអៅអញ្ចឹង there was contact between the bed and the wardrobe អូខេអញ្ចឹងគឺយើងប្រើ against slide ហ្នឹងគឺប្រើទល់ជាមួយនឹងអ្វីមួយអញ្ចឹងទៅអូខេមួយទៀតគឺយើងប្រើ against ជាមួយនឹង competition អូខេ competition មានការប្រកួតប្រជែងអូខេអញ្ចឹងក្នុងការប្រកួតប្រជែងគឺយើងប្រើន័យផ្សេងទៀតអូខេអញ្ចឹងដូចថាគេនិយាយអញ្ចឹងអូខេ we often use against with verbs and nouns connected with sports and competition such as compete competition final game match play and semi final គេអញ្ចឹងយើងប្រើវាជាមួយនឹងកិរិយាសព្ទឬក៏នាមដែលបង្ហាញអំពីកីឡាឬក៏ការប្រកួតអីមួយហ្នឹងឯងអញ្ចឹងកិរិយាសព្ទនិងនាមទាំងអស់ហ្នឹងវាមានដូចជា compete ឬក៏ competition final game match ហើយនឹង play ឬក៏ semi final ហ្នឹងឯងគេអញ្ចឹងគឺយើងប្រើជាមួយនាមឬក៏កិរិយាសព្ទទាំងអស់ហ្នឹងចំពោះការបង្ហាញអំពី competition អូខេអញ្ចឹងដូចជាឧទាហរណ៍អញ្ចឹងគេនិយាយថា Japan competed against Germany in the semi final អូខេអញ្ចឹង against ឡើងហ្នឹងគឺយើងប្រែថាប្រកួតជាមួយវិញអូខេវាថាជាមួយអូខេវាស្មើនឹង with ដែរប៉ុន្តែគេប្រើពាក្យ against នៅក្នុង competition ឡើងហ្នឹងអូខេអញ្ចឹង Japan competes against Germany in the semi final មានថាជប៉ុនធ្វើការប្រកួតជាមួយនឹងអាល្លឺម៉ង់នៅក្នុងវគ្គពាក់កណ្ដាលដាច់ព្រ័ត្រគឺយើងនិយាយបែបហ្នឹងបាទអូខេ Japan competed against Germany in the semi final អូខេមួយទៀត England's match against Jamaica was cancelled
okay England's match against Jamaica was cancelled ចឹងមានការប្រកួតរបស់អង់គ្លេសជាមួយនឹង Jamaica ហ្នឹងគឺត្រូវបានលុបចោល okay against ហ្នឹងគឺប្រើថាជាមួយវិញ okay នៅក្នុង competition okay England's match against Jamaica was cancelled okay ចឹង plays against competes against or match against អូខេអញ្ចឹងគឺមានថាប្រកួតជាមួយអូខេអញ្ចឹងអូខេមួយទៀតគឺតកតងទៅនឹងការដែលយើងមិនគួរប្រើអូខេយើងអត់ត្រូវប្រើ against ទេនៅក្នុងចំណុចមួយចំនួនអូខេនៅពេលដែលយើងនិយាយអំពី action to solve problems នៅពេលដែលយើងនិយាយអំពីសកម្មភាពដែលយើងប្រើដើម្បីដោះស្រាយបញ្ហាគឺយើងអត់ប្រើ against ទេអូខេដូចជាហៅអញ្ចឹង Did you enjoy last night okay did you enjoy last night Mr. B got I enjoyed the food but the people at the table next to us were so loud that we couldn't hear each other we asked the waiter to do something about it but he said that he couldn't so we use about right here យើងប្រើ about យើងអត់ប្រើ against ទេអូខេអញ្ចឹងយើងអាចនិយាយថាwe asked the waiter to do something against it អញ្ចឹងយើងអាចនិយាយ against នៅកន្លែងហ្នឹងបានទេនៅក្នុងការដោះស្រាយបញ្ហាអីមួយអូខេអញ្ចឹងចំណុចមួយទៀតគឺ to make contrast we use phrases such as contrary to in contrast to and compare with not against មាននៅក្នុងការបង្ហាញអំពីភាពខុសគ្នាមានភាពផ្ទុយគ្នាគឺយើងប្រើ clear ទាំងនេះគឺយើងអត់ប្រើ against ទេអូខេយើងប្រើ contrary to in contrast to and compare with គឺយើងប្រើ clear ហ្នឹងដើម្បីបង្ហាញអំពីអ្វីដែលវាផ្ទុយគ្នាអូខេអញ្ចឹងឧទាហរណ៍និយាយថា my opinion is contrary to yours okay my opinion is contrary to yours មានគំនិតរបស់ខ្ញុំផ្ទុយនឹងគំនិតរបស់អ្នក okay my opinion is contrary to yours or in contrast to yours ក៏បានដែរអូខេប៉ុន្តែយើងអាចនិយាយថា my opinion is against yours យើងអាចនិយាយបានបែបហ្នឹងទេចំពោះ contrast អូខេមួយទៀតគឺ we don't use again to talk about medication okay we don't use again to talk about medication medication is another word of medicine វាយើងអាចប្រើចំនួនពាក្យ medicine បានសម្រាប់ទៅលើថ្នាំសម្រាប់ព្យាបាលអូខេគេថា medication ហើយចឹងយើងអត់ប្រើ again ជាមួយនឹង medication ទេព្រោះថា have you got something for a headache okay have you got something for a headache មានតើអ្នកបានលេបអីនៅសម្រាប់ការឈឺក្បាលហ្នឹងអូខេអញ្ចឹងឡើយហ្នឹងគឺយើងអាចនិយាយថា something against headache បានទេ something against headache បានទេអញ្ចឹង not something against a headache ជាងត្រូវប្រើពាក្យ for នៅឡើយហ្នឹងអូខេមួយទៀត against typical error អូខេចំណុចមួយចំនួនដែលយើងច្រឡំដែរwe use again not with in sport when two team or individual compete ដល់ពេលដែលយើងលេងជាមួយគ្នាឬក៏ក្រុមពីរលេងមួយគ្នាគឺយើងប្រើពាក្យ against មិនអាចប្រើជាមួយ with បានទេឧទាហរណ៍អញ្ចឹងគឺនិយាយថា all my family play tennis sometimes we play against each other in competition អូខេអញ្ចឹងយើងនិយាយថា play against each other យើងអាចនិយាយថា play with each other បានទេអូខេអញ្ចឹងនៅក្នុង sport នៅពេលដែលក្រុមពីរលេងជាមួយគ្នាគឺយើងប្រើពាក្យ against យើងអត់ប្រើពាក្យ with បានទេអូខេអញ្ចឹង all my family play tennis and sometimes we play against each other in competition អូខេបាទគ្រួសាររបស់ខ្ញុំទាំងអស់ហ្នឹងលេង tennis ហើយនៅពេលខ្លះពួកយើងលេងជាមួយគ្នានៅក្នុងការប្រកួតហ្នឹងឯងអូខេនេះគឺជាចំណុចមួយចំនួននៃការប្រើប្រាស់ពាក្យ against អូខេយើងនឹងពិនិត្យមើលឡើងវិញម្ដងទៀតដែលយើងប្រើ against ជាមួយនឹង reaction ចំពោះការឆ្លើយតបចំពោះអ្វីមួយអូខេអញ្ចឹងយើងអាចប្រើជាមួយកិរិយាសព្ទក៏បានជាមួយនាមក៏បានដែរអូខេ with verbs and with nouns and another one we use against with physical contact ដែលនៅក្នុងការប្រើប្រាស់ជាមួយ physical contact ហ្នឹងគឺប្រែថាទល់ទៅនឹងអ្វីមួយអូខេទល់ទៅនឹងនៅក្នុង reaction ប្រែថាប្រឆាំងទៅនឹងអ្វីមួយវិញអូខេហើយមួយទៀតនៅក្នុង competition មានប្រែថាប្រកួតជាមួយអូខេប្រកួតជាមួយក្រុមនេះក្រុមនោះអញ្ចឹងទៅហើយយើងអត់ប្រើ again នៅក្នុងចំណុចមួយចំនួនដូចជាការដោះស្រាយបញ្ហានៅពេលដែលយើងនិយាយពីភាពផ្ទុយគ្នាហើយនឹងនិយាយអំពីថ្នាំអូខេយើងអាចប្រើ against បានទេហើយយើងនិយាយថា play against each other យើងអាចនិយាយថា play with each other បានទេគឺ play against with each other អូខេអញ្ចឹងយើងមានប៉ុណ្ណឹងនៅក្នុងវីដេអូហ្នឹងហើយសង្ឃឹមថាយើងនឹងអាចទទួលបានចម្លើយ
អូខេចំពោះម្ចាស់សំណួរផងដែរអូខេហើយយើងមានប៉ុណ្ណឹងនៅក្នុងវីដេអូហ្នឹងហើយអរគុណសម្រាប់ការទស្សនាអូខេជួបគ្នានៅក្នុងវីដេអូក្រោយអូខេ bye for now